ខ្ញុំសូមគោរពអ្នកជម្រាបសួរដល់ពុកម៉ែបងប្អូននៅតាមតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបានលើកយកព័ត៌មានថ្មីមួយទីរាយមកចែកជូនពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាឲ្យបានដឹងដែលមានចំណងជើងថាស្រស់ស្អាតណាស់ពេលទេប្រព្រឹកនិងឈិនសវណ្ណបញ្ញាបង្អួតសម្រស់ដាក់គ្នាក្នុងឈុតសម្លៀកបំពាក់បែបនេះចា៎ ចិត្តមនុស្សជាចូលដល់ព័ត៌មានសូមពុកម៉ែបងប្អូនមេត្តាចុចឡាយសែសសក្រិបនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃចា៎ចាកាលពីពេលថ្មីៗនេះនៅលើបណ្ដាញសង្គមមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយក្រោយពេលឃើញគណនីហ្វេសប៊ុកផ្លូវការរបស់តារាចម្រៀងស្រីកញ្ញាទេពបុព្រឹកនិងកញ្ញាឈិតសវណ្ណបញ្ញាមានចិត្តស្មុគស្មាញបង្ហោះរូបភាពជាច្រើនសន្លឹកដែលធ្វើឲ្យប្រិយមិត្តអ្នកគា
Long no case and get curing tack and yate bo prug nunk and yat chit swan panya, that she the ranchum ring, no kinny, ban bung hang piece a cam a peep. Chitran, they got hot rope, robapo cake, long tuck mok straton, yon yum strah mok, chee moin and chut some lip on peep. By propane nick my dial milk up, but chee some soon chee supip neri, young sauce at cool oyster line, that chit time a dong. គួរឲ្យដឹងផងដែរថានេះជាលើកទី1ហើយដែលកញ្ញាឈិតសវណ្ណបញ្ញានិងកញ្ញាទេពបព្រឹកបានឈរបង្អួតសម្រាប់ដាក់គ្នាក្នុងឈុតប្រពៃណីបែបនេះដែលធ្វើឲ្យអ្នកគ្រប់គ្រងឃើញហើយអត់ទ្រាំសរសើរមិនបានពីរូបសម្រាប់ដល់ស្រស់ស្អាតរបស់ពួកនាងចា៎ចាចុះព័ត៌មានយើងគឺមានតែប៉ុណ្្នឹងទេនិងខ្ញុំសូមបញ្ចប់ព័ត៌មានយើងតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា